អានេះបើនិយាយពីសេចក្តីល្អអាត្មាមិនដែលទៅប្រកាសថាអាត្មាជាមនុស្សល្អទេតែអ្វីដែលអាត្មានិយាយគ្រាន់តែយកពាក្យព្រះអង្គយកមកបញ្យល់ហេតុផលត្រឹមប៉ុណ្ណឹងទឹមត្រឹមប៉ុណ្ណឹងឯងចុះបើតម្រុំអាត្មាចេញសកម្មភាពជាក្រុមមួយឲ្យវាខ្លាំងណាស់នេះមិនដឹងឧបសគ្គប៉ុណ្ណាមែនទេថ្ងៃត្រឹមនិយាយបញ្យល់ហ្នឹងត្រឹមនិយាយដែរណាត្រឹមនិយាយបញ្យល់ឲ្យគេដឹងហេតុផលចេះចេះគេស្អប់ប៉ុណ្ណឹងហើយហើយចុះតម្រុំតែអាត្មាកែនឲ្យវាមានគ្នាច្រើនទៀតមិនដឹងគ្នាភ័យមិនទៅអ្នកទាំងអស់គ្នាហ្នឹងហើយមែនទែនទៅបើនិយាយពីមនុស្សល្អវិញបើមនុស្សល្អនៅក្នុងសង្គមមនុស្សអាក្រក់នៅល្អបាក់ជាងគេផងបើមែនទែនណាយើងកុំយល់ថាធ្វើល្អគេស្រឡាញ់ហ្នឹងហើយបើយើងធ្វើល្អគេស្រឡាញ់មានអ្នកអ្នកស្រឡាញ់យើងធ្វើល្អមនុស្សល្អចុះបើយើងធ្វើល្អក្នុងចំណោមមនុស្សអាក្រក់វាមិនជាចំណែនយើងគេមិនស្អប់យើងហ្នឹងអាត្មាហងៃវាគ្មានធ្វើល្អទេផងគ្រាន់តែនិយាយពាក្យព្រះអង្គនិយាយពីហេតុផលប៉ុណ្ណឹងគេស្អប់មកកណោវ៉ាអីនិយាយអស់ទៅអ្នកស្អប់អាត្មាច្រើនជាងគេលោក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 អាចារ្យអាចារ្យអប់អាត្មាចងាប់ហើយរាល់ថ្ងៃហ្នឹងគាត់ផ្លុំអាត្មាមកភីតងាប់បែបផ្លុំហ៎ណែអញ្ចឹងអានេះបើនិយាយពីសេចក្តីល្អអាត្មាមិនដែលទៅប្រកាសថាអាត្មាជាមនុស្សល្អទេតែអ្វីដែលអាត្មានិយាយគ្រាន់តែយកពាក្យព្រះអង្គយកមកបញ្យល់ហេតុផលត្រឹមប៉ុណ្ណឹងទឹមត្រឹមប៉ុណ្ណឹងឯងចុះបើតម្រុំអាត្មាចេញសកម្មភាពជាក្រុមមួយឲ្យវាខ្លាំងណាស់នេះមិនដឹងឧបសគ្គប៉ុណ្ណាមែនទេថ្ងៃត្រឹមនិយាយបញ្យល់ហ្នឹងត្រឹមនិយាយដែរណាត្រឹមនិយាយបញ្យល់ឲ្យគេដឹងហេតុផលចេះចេះគេស្អប់ប៉ុណ្ណឹងហើយហើយចុះតម្រុំតែអាត្មាកែនឲ្យវាមានគ្នាច្រើនទៀតមិនដឹងគ្នាភ័យមិនទៅអ្នកទាំងអស់គ្នាហ្នឹង